Tonikia ABA Chenapin won Tonikil or Prasabon Pot Pracham Chenampi Pondapram, P. Tusanabaday Euromoney. Capipet Matamini, Tonikia ABA, Manchinapiron won Chitanikil or Partner Compuchia, Pracham Chenampi Pondapram, Dutchessanabaday Euromoney. ថ្នាក់ដឹកនាំកម្ពុជាធនាគារដែលមានលោកម៉ាឌីអាម៉ាបេតអគ្គនាយកនៃធនាគារ ABA ជាតំណាងបានទទួលពានរង្វាន់ដែលរៀបចំប្រគល់នៅទីក្រុងហុងកុងក្នុងពិធីស្រមោសរពីរង្វាន់ទូទាំងអាស៊ីប្រចាំឆ្នាំរបស់ទស្សនាវដ្ដីយូរ៉ូម៉ានីនេះគឺជាពានរង្វាន់លើកទី2ហើយដែលផ្ដល់ដោយទស្សនាវដ្ដីហិរញ្ញវត្ថុដល់ល្បីល្បាញនេះក៏តាំងពីឆ្នាំ2009ដែលផ្អែកទៅលើភាពជោគជ័យនៃផលិតផលថ្មីការបង្កើតគុណភាពសេវាកម្មការកសាងជ
ប្រចាំឆ្នាំ2014របស់ទស្សនវិស័យយូរ៉ូម៉ានីនិងពានរង្វាន់ជាធនាគារកម្ពុជាប្រចាំឆ្នាំ2014ផ្ដល់ដោយទស្សនវិស័យហិរញ្ញវត្ថុ The Banker 80%ទស្សនា